បាទសូមគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានមួយមកចែកជូនប្រិមិត្តពុកម៉ែបងប្អូនស្ដាប់ដែលអានព័ត៌មានផ្ទាល់ចេញពី Channel របស់ខ្ញុំបាទក៏ប៉ុន្តែមុននឹងចូលដល់អត្ថបទព័ត៌មាននេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជួយចុចនៅ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីអញ្ចឹងទេកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមបំណងអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតាមដានសម្ដាប់នៅព័ត៌មានខ្ញុំបាទដូចតទៅUN បោះឆ្នោតលើការថ្កល់ទោសអ៊ីស្រាអែលជំវិញអំពើហិង្សានៅហ្គាហ្សាមហាសន្និបាតអង្គរមហាសន្និបាតអង្គការសហប្រជាជាតិបានបោះឆ្នោតនៅថ្ងៃពុធលើការថ្កល់ទោសអ៊ីស្រាអែលចំពោះការស្លាប់របស់ជនជាតិប៉ាឡេស្ទីននៅតំបន់កាហ្សានេះគឺជាការបោះឆ្នោតនៅក្នុងសេចក្តីសម្រេចមួយនៃត្រូវបានជំទាស់យ៉ាងខ្លាំងដោយសហរដ្ឋអាមេរិកដែលចង់ឲ្យក្រុមហ៊ុនហាម៉ាត្រូវប្រឈមមុខនឹងការថ្កោលទោសឯអគ្គរដ្ឋទូតអាមេរិកលោកស្រី Nikki Haley បានរិះគន់វិធានការដែលគ្រប់គ្រងប្រទេសដោយអារ៉ាប់មួយនេះថាมันមានទុល្យភាពជាមូលដ្ឋានសម្រាប់បរាជ័យរបស់ខ្លួននៅក្នុងការនិយាយអំពីក្រុមហាម៉ាហើយបានស្នើឲ្យមានការកែប្រែមួយនៃថ្កល់ទោសក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនលោកស្រីហាលីបានសរសេរនៅក្នុងលិខិតមួយផ្ញើទៅកាន់អគ្គរដ្ឋទូតជាមិត្តមុនថ្ងៃបោះឆ្នោតសេចក្តីសម្រេចណាមួយដែលផ្ដោតទៅលើការការពារជនស៊ីវិលនៅតំបន់កាហ្សាគឺត្រូវតែទទួលស្គាល់អំពីសកម្មភាពស្ថិរភាពនិងភាពមិនប្រុងប្រយ័ត្នរបស់ក្រុមហាម៉ាដែលបង្កគ្រោះថ្នាក់ដល់ជីវិតនិងជីវភាពរបស់ជនជាតិស៊ីវិលដែលគ្មានកំហុសជនជាតិប៉ាឡេស្ទីនយ៉ាងតិច129អ្នកត្រូវបានសម្លាប់ដោយការវាយប្រហាររបស់អ៊ីស្រាអែលនៅក្នុងអំឡុងបាតកម្មនៅជិតព្រំដែនជាមួយតំបន់កាហ្សាដែលបានចាប់ផ្ដើមកាលពីចុងខែមិថុនាអត្ថបទព្រងព្រាតអេតដោយអារ៉ាប់មួយនេះគឺបានថ្កល់ទោសការប្រើប្រាស់កម្លាំងហួសប្រមាណមិនមានសមត្ថភាពនិងមិនជ្រើសមុខរបស់អ៊ីស្រាអែលដែលប្រឆាំងនឹងជនស៊ីវិលប៉ាឡេស្ទីនហើយបានអំពាវនាវឲ្យមានវិធានការការពារសម្រាប់ប្រជាពលរដ្ឋប៉ាឡេស្ទីននិងអ៊ីស្រាអែលបាទព័ត៌មានរបស់ខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណប្រិមិត្តទាំងអស់ដែលបានតាមដានស្ដាប់នៅព័ត៌មានខ្ញុំបាទអញ្ចឹងទេខ្ញុំបាទសូមឲ្យប្រិមិត្តជួយចុចនៅ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា